៣សូមលំអរកាយគ្រប់និងជម្រាបសួរដល់លោកលោកស្រីប្រិមត្រូទេសនាជនពុកម៉ែបងប្អូននៅទេសនានៅទីនេះក៏ដូចជាបងប្អូនដែលទេសនានៅតាមគេឋានមកជម្រាបសួរថៃជម្រាបសួរសួស្ដីជម្រាបសួរហើយថៃបាយណាស់សោកយើងខ្ញុំទាំង៣អ្នកហ្នឹងមិនបាច់ចាំគ្រប់ណាស់ម៉ែបងឆៃមិញយើងខ្ញុំទាំងគាត់ច្រឡំ២អ្នកអូអញ្ចឹងហ៎ហេព្រោះអីច្រឡំមិនបានគ្នាខំតាមកអមទាំងសងខាងអត់ច្រឡំទេទាំងដើម្បីបងប្អូនមានការចាប់អារម្មណ៍ខ្ញុំចង់និយាយថាម៉េចចាបងឆៃបាត់មួយឯងសាហាវណាសតីមកទៅមកមិញសតីថ្ងៃហ្នឹងអមស៊ីតែ២អ្នកអនឡាញមែនអត់ចាប់ដល់ថ្ងៃសោះហ្មងខ្ញុំនិយាយមែនណាសតីល្អចេះតែរកបងការម្ដងណាហីបងឆៃមិនចឹងបងឆៃអត់សោះហ្មងចាបាត់បងការចោលបាយគ្នាពីអតីតចាក់រុកសាហាវអូចាក់ដល់ដល់ណាដល់ណៃបងចានេះមែនលក្ខណៈចាស់រុកណាមនុស្សនៅនឹងមុខហើយចេះប្រកាច់ប្រខូចគ្នាមែនតាឥឡូវសួរតែឥឡូវលឺសួរចិត្តដល់ឆៃវិញមិនបកថាជំនាញឆាក់ស័ក្តិសិទ្ធអូសាធុអូខែលេងតែខែបនខែទៀនណាបងដល់ភ្ជុំហើយខែបនខែទៀនដល់ភ្ជុំស្អីឥឡូវភ្ជុំមិនតាច្រឡំកាន់បនចាកាន់បនហើយចាទី8ណាចាបងឆៃឆៃបាន9ចាបងកាបានប្រមាណវត្តដែរបងកាបាន9ចាលោកឆៃចាបានប្រមាណវត្តទេខ្ញុំនៅឯងតាអត់ទេណាចាតាប៉ិតរវល់ថ្ងៃនេះត្រូវម៉ាក់គាត់កាន់បិណ្ឌរៀងរាល់ឆ្នាំគឺបិណ្ឌ9អញ្ចឹងត្រូវសូត្រមន្តពីថ្ងៃនេះថ្ងៃឡើងបិណ្ឌ9តែអត់បានទៅព្រោះនៅស្រុកកំណើតអញ្ចឹងត្រូវមកធ្វើខនសឺតសិនអញ្ចឹងស្អែកទៅពីព្រឹកទៅបាទចាចាប់សួរសឌីវិញបានប៉ុន្មានវត្តអីនេះខ្ញុំបាន2វត្តអេគេគ្រាន់តែណាបាន2វត្តឆ្លៀតម៉ាក់ចាប់ទៅបែរមើល2វត្តជីកកាត់អត់ទេចូលហ្មងជីកកាត់ប្រហែលជា7វត្តចាចាអញ្ចឹងថ្ងៃនេះគឺថ្ងៃបិណ្ឌទី8ចាបិណ្ឌទី8ជាជាថាសម្រាប់បងប្អូនទាំងអស់គ្នាគាត់ខ្លះក៏គាត់បានទៅមកវត្ត2វត្តបងប្អូនខ្លះក៏គាត់បានលើស8វត្តលើស7វត្តនេះទៀតណោះចាបងប្អូនគាត់ត្នេះគឺគាត់ឆ្លៀតបានច្រើនវត្តមែនតើចានៅបុណ្យទានជាពិសេសគឺកាន់បិណ្ឌយើងបានឃើញថាក្មេងៗនាំគ្នាទៅវត្តច្រើនហើយយើងក៏សប្បាយចិត្តដែរព្រោះឥឡូវនេះក្មេងៗគេថាមុនដល់ខែបុណ្យទានហ្នឹងគេផុសរឿងកៅអីហ្នឹងអូគេមានកៅអីទៅវត្តកៅអីទៅ fashion ប្រឡងប៉ណ្ណាំងបច្ចេកនេះអញ្ចឹងគេត្រៀមដល់ថ្ងៃទៅបិណ្ឌអញ្ចឹងហើយពួកយើងពិតជាសប្បាយចិត្តនៅពេលដែលក្មេងៗចេះធ្វើបុណ្យពួកអីការធ្វើបុណ្យទានពីមុនគេថាចាំចាស់ចាំធ្វើបុណ្យជាការប៉ុណ្ណាអញ្ចឹងចាស់ចាស់ឆ្នាំមុនជាប្រាប់យើងថាបុណ្យមិនមែនចាំធ្វើតែពេលយើងចាស់ទេត្រូវសាងតាំងពីតូចទៅហើយជីវិតរបស់យើងក៏វាមានសេចក្តីសុខតាមនឹងដែរអញ្ចឹងឥឡូវយើងក៏បានឃើញក្មេងៗឥឡូវនេះគឺគាត់ទៅវត្តច្រើនតែដូចសាឌីអញ្ចឹងទៅដូចខ្ញុំអញ្ចឹងទៅវត្តលើបងបងបាទកាលពីមុនអត់ទេដោយសារតែសាឌីអាសាចូលក្លឹបអូយមែនណាបងជឿទៅនិយាយហ្មងឆៃខ្ញុំមកដែរចូលហើយបងខ្ញុំមកដែរចូលមែនចាំចាប់ផងបងតែចូលវត្តនិងចូលក្លឹបហ្នឹងត្រូវតាក់ទងគ្នាហេតុអីខ្ញុំនិយាយរឿងក្លឹបហ្នឹងខ្ញុំមកស្គាល់ក្លឹបតែមិនស្គាល់តែការ៉ាអូខេនិយាយលេងឯងបងនិយាយលេងខ្ញុំសំដៅទៅលើក្លឹបហ្នឹងគឺក្លឹបបៃកូនគោក្លឹបបៃប៉េងប៉ុងហ្នឹងមិនថាបានហាត់ដៃទៅលើក្លឹបស្អីបាទក្លឹបហាត់ប្រានពួកក្មេងៗឥឡូវនេះគឺគេសាឌីគាត់រសាទៅក្លឹបគេថាទៅហាត់ប្រានទៅអីចឹងទៅដល់ពេលគាត់ទៅនេះគាត់ឈឺទៅវត្តម្ដងចាឲ្យបរិយាកាសបាទចាំសំដីលោកវិឆ័យឲ្យបានច្បាស់អូខេចាអូមិនខ្ញុំមានខ្លួនណាចាប៉ុន្តែគ្រាន់តែផ្ដាំថាមុននឹងបងប្អូនទាំងអស់គ្នាអញ្ជើញទៅកាន់ទីវត្តអារាមណាមួយអញ្ចឹងសូមកុំភ្លេចធ្វើការគោរពនៅអ្នកមានគុណនៅឯផ្ទះមុនចាគេហៅថាព្រះរស់គឺពុទ្ធស័ក្តិសិទ្ធិមែនសម្រាប់ពួកយើងទាំងអស់គ្នាចាផ្ដាំផ្ញើបងប្អូននៅទៅវត្តទាំងអស់សូមមេត្តារក្សាស្បែកជើងដល់ខ្លួនឯងបាទចាមួយវិញទៀតគឺចាសូមបងប្អូនពិសេសគឺខាងសុភិននារីក៏រក្សាវប្បធម៌ប្រពៃណីរបស់ខ្លួនបានល្អព្រោះមិនកុំស្លៀកពាក់បែបសិកស៊ីឬក៏ខ្លីចាចាអរគុណច្រើនដល់ឥឡូវនេះយើងបន្តជាមួយនឹងកម្មវិធីការប្រគំត្រីខារ៉ាបាវ2019សម្រាប់សប្តាហ៍នេះមុននឹងជួបជាមួយនឹងវត្តមានតារាចម្រៀងល្បីៗនេះខ្ញុំអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភធំផ្ដាច់មុខគឺភេជ្ជៈពើកម្លាំងខារ៉ាបាវថែមរង្វាន់ការតិចច្រើនទ្វេដងនឹងធំអស្ចារ្យពីខារ៉ាបាវចាប់ពីថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះតទៅខារ៉ាបាវចែករង្វាន់ច្រើនទ្វេដងទឹកប្រាក់100លានរៀលការដល់100រង្វាន់និងបន្ថែមរង្វាន់ទឹកប្រាក់10លានរៀលរហូតដល់100រង្វាន់ថែមទៀតផងម៉ូតូហុងដាត្រៀមការដល់100គ្រឿងទូរស័ព្ទដៃ iPhone ការដល់100គ្រឿងនិងខារ៉ាបាវរាប់លានកំប៉ុងថែមទៀតផងអ្នកតាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗពេលដែលក្រុមការងារចុះដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតលោកអ្នកឲ្យក្លាយជាសេដ្ឋីភ្លាមៗខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យក្រុមហ៊ុនភិជាពើកម្លាំងខារ៉ាបាវសូមធ្វើការជូនដំណឹងដល់គ្រប់ប្រទេសជនទិញលក់នឹងភាសាខារ៉ាបាវទាំងអស់ឲ្យបានជាថាថ្មីៗនេះគឺមានជនខិលខូចមួយចំនួនបានធ្វើការបង្ហោះព័ត៌មានមិនពិតតាក់ទងជាមួយនឹងផលិតផលខារ៉ាបាវហើយដូច្នេះហើយពេលនេះគឺក្រុមហ៊ុនបានកំពុងឲ្យសមត្ថកិច្ចធ្វើការចាត់វិធានការទៅតាមផ្លូវច្បាប់ប្រសិនបើភេកឬក៏បុគ្គលណានៅតែបន្តផុសដោយគ្មានការអនុញ្ញាតពីក្រុមហ៊ុនក្រុមហ៊ុននឹងឲ្យសងរកការខូចខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនក៏សូមធ្វើការធានាអះអាងចំពោះអតិថិជនទាំងអស់ឲ្យបានជាថារាល់ផលិតផលខារ៉ាបាវទាំងអស់ដែលមានសរសេរអក្សរខ្មែរគឺ
ជាផលិតផលដែលមានរង្វាន់ហើយរាល់សំណិចសម្គាល់នៅលើសម្បកកេះឬក៏សម្បកកំប៉ុងគឺជាសញ្ញាសម្គាល់របស់រោងចក្រទេហើយដូច្នេះសូមបងប្អូនក៏មានការផ្អន់ច្រឡំចា៎កន្លងទៅទុំរំដឹងហួពេលអស់ធ្លាក់ក្នុងជ្រូស្នេហ៍ដ៏ជ្រៅបើមិនស្នេហ៍មិនដឹកស្រីពេលនាំបងទៅស្លាប់ទាំងរូអូនទៅចុះអូនទៅចុះអូនទៅចុះទៅអស់ឆ្ងាយមិនចង់ជួបស្នេហ៍ខ្លាំងខ្លាយស្រីឆាតឆាយបងមិនស្ដាយនាំខ្វល់ខ្វាយបងស្អប់ខ្លួនឯងដែលកត់ដងលងពីផ្អែកពិតជាស្រឡាញ់វិញពីពលជីវិតជាក្រោយគុំអោយជួបគុំអោយយល់ស្នេហ៍អកុសលស្រីសាមញ្ញទុំរួមដឹងគួពេលអស់ធ្លាក់ក្នុងជ្រូស្នេហ៍ដ៏ជ្រៅបើមិនស្នេហ៍មិនដឹកស្រីពេលនាំបងទៅស្លាប់ទាំងរូអូនទៅចុះអូនទីចុះទីអស់ឆ្ងាយមិនចង់ជួបស្នេហ៍ខ្លាំងខ្លាយស្រីឆាតឆាយបងមិនស្ដាយនាំខ្វល់ខ្វាយបងប្អូនទាំងអស់គ្នា
ូវបងលុយខេធីវីក៏ត្រូវបងលុយជីលំបក៏ត្រូវអស់លុយជីឡានអស់កុយក៏អស់លុយទៀតអ្នកម្នាក់ងាប់រស់ព្រោះតែលុយសម័យនេះនាំគ្នាចែកតែលុយហើយចង់បើខ្ញុំអត់លុយអូ my god សាប់បាត់ហើយលោកអើយសូមរីករាយជាមួយនឹងចានីខ្ញុំមកបាត់ទៀតជួរីសួរស្នេហ៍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 ទៅបីបងស្នេហ៍ក៏នៅចិត្តស្និទ្ធពីបងទៅជន់អូនរត់ទៅឆ្ងាយអូនរត់ទៅឆ្ងាយស្នេហ៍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 ទុបីបងស្នេហ៍ក៏នៅចិត្តស្និទ្ធពីបងទៅចិត្តអូនឬទៅឆ្ងាយអូនឬទៅឆ្ងាយI'm not gonna lie.
tôi cả anh mò rợ lì Yeah, oh!
Voltron, just did a telethon. He got my jealous on, and I get my jealous on. I fuck him like I miss him. He just came out of prison. Bitches be talking shit, but they ain't got a pot to piss in. My name is Nicki M. I'm in a sticky Benz. That mean it's candy apple red. I'm Barbie, this is Ken. That is a Fendi fact. I'm with a 100 max. Oh, this is custom made. Donatella sent me that. Fill up, baby, fill on me. Pull up if you're feeling lonely. Fill up, baby, fill on me. Call me Megatron. Shorty's a Megacon. It ain't about the con. It ain't about the rick. ខ្ញុំយូរីសូមគោរពជំរាបសួរទស្សនិកជនតាមទស្សនាផ្ទាល់នៅទីនេះឥឡូវរីករាយជាមួយបទថ្មីចាតោះតាយូចាអូខេរីករាយសម្រាប់ដោយតតទៅអរគុណ
Hey, hey. You inside. Just do it. Okay, again. Thank you.
You drunk up, let's get up. Don't give up, hands up. ចាអរគុណច្រើនជំរាបសួរបាទជំរាបសួរជំរាបសួរជំរាបសួរចាបាទជួយលើក្រុមរាំបានទេអីយូរី8នាក8នាក8នាក់បន្ថែមទៀតទេណូចាក្រុមរាំចង់បន្ថែមទៀតទេណូកំពុងជឿរើសដែរបាទ2នេះប្រកប10បងតែ2អរេបងគ្រប់12បងទៅសួរមែនសួរគេចង់ហើយអត់ហ្នឹងចង់បន្ថែមខ្លួនឯងអីខ្លួនឯងបាទបើខំបង12កាន់តែល្អចាចាគាត់ហត់ទេបងតែស្វែងយកហត់ដែរចាអូជួយនេះហ៎បាទហត់មានរង្វាន់ឲ្យស្រាប់ជួយជួយអូយតែបើរង្វាន់មកយកបងឆៃចង់លឿនមើលសិនមើលសិនអូចាសុំជឿបាទចាបងឆៃចង់លឿនណាស់ទៀតមុនឡើងញ៉ាំអាសាចាឡើងហើយញ៉ាំអាសាទៀតឲ្យកាន់តែមានកម្លាំងចារង្វាន់ធំមែនរង្វាន់ធំមែនលុយច្រើនណាស់បងហើយចៃចៃខ្ញុំហាប់ទីកោទីកានេះគឺទំលាប់គឺត្រូវគោះកបល់កប៉ុងຕົកចាំមកគោះអរអូនតាតាខាងប្រុសនឹងមួយទេបាទយូរយូរខាងស្ដោះម្ដងចាំមកពាក់អាវធំមកចាស្រួលដាក់ចាំមិនចាំមិនកញ្ញាយូរីថាំងចាំមើលសន្លឹងលោកវិឆ័យຕົកឡើងហ្រមជាមួយដល់ពេលលើលួយកបល់កប៉ុងលេងយកអរនេះក៏ប្រងទេស្រីទាំងអស់ហ្នឹងយើងមកក៏តតែងដែរបាទចាតែមៀតនេះពាក់ស្រីនឹងចេញមិនចឹងអត់ឲ្យតារាគេយល់ញ៉ៃសោះចាំសុំចាំបាទគេចាគឺមុនឡើងញ៉ាំអាសាហើយចាហើយដល់ពេលឡើងហើយយើងហត់ញ៉ាំបីទៀតទីកានីគាត់យើងយល់ចិត្តយកមកឲ្យមកកំប៉ុងទៀតចាចាគឺបងប្អូនជឿរើសទៅចាខារ៉ាបាវមិនខុសបំណងឡើយចាព្រួយពេលទៅវត្តទៅអីក៏អាចទិញចាទៅប្រគេនប្រចាំបានចាជាការប៉ាត់ចាបាទអរគុណអញ្ចឹងមានពិបិលសម្រាប់ fan តែងតែគ្រប់គ្រងសូមជឿបានសូមជូនពរជាសូមអរគុណដល់ប្រេងកូឡាតបៈលិបបត្តិសលអតិចឬខំហអាយុទៅកខចរនិងបំបត្តិអាការៈឈឺក្បាលប្រសាយបានយ៉ាងឆាប់រហ័សចាអរគុណជាបន្តដល់ទឹកត្រជាកាមីដបកំប៉ោងថ្មីដែលមានឆ្នោតកោះជាប់នឹងដបនិងមានរង្វាន់ដូចច្រើនសន្ធឹកសន្ធាប់រាប់សែនរង្វាន់ដូចជាម្ទេសហុងដាត្រី100គ្រឿងប្រាក់សុទ្ធ1លានរៀល1សែនរៀល10000រៀល1000រៀល500រៀលនិងទឹកត្រជាកាមីរាប់សែនដបថែមទៀតផងបញ្ញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមីដបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាចាហើយក៏សូមអរគុណដល់គ្រឿងសម្អាងមីស្ទីនដែលជាផលិតផលគ្រឿងសម្អាងដែលល្អបតលេខ1នៃប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្បត្តិរបស់អស់លោកអ្នកពិតជាស្អាតស្អាននៅពេលដែលបានធ្វើការប្រើប្រាស់ជាមួយនឹងផលិតផលមីស្ទីនរួចមីស្ទីន My Choice My Passion បាទនៅវគ្គនេះសូមអញ្ជើញបងប្អូនរីស្ដាប់ជាមួយនឹងតារាចម្រៀងដ៏ល្បីមួយរូបទៀតបាទជួបជាមួយនឹងលោកឆៃវីរៈយុលDepression, high depression, high.
มาตรีสักนาตาปิดไม่เข้ามาทาอ้าวไอ้กัดงานไม่เคยแค่เธอมันแน่ไออยู่ปีกรีมสวดขนมคลุนจังเสียงกัดดิเพรสชั่นล้างสเตรนมันดังไว้เช่นเดียวนาถ้าฉันนั้นเกี่ยวกับเกมียนสองสาบองโอนตายตายพญาสาอ้อยพายมรุลุยยายปีเขียงวิ่งจับตุลสัตว์กันเมียนตาสาก้มหุ่นปรับเอาชับบังโจลุยมันหลายมีแนวคอลืมตายมองโรนังไม่เต็มหมดไอ้กอดบอลหายคิมគុណអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តដែលទីនេះផ្ទាល់ក៏ដូចជាប្រិយមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាមរយៈស្ថានីយ៍ទូរទស្សន៍បាយ័នតន្ត្រីខារ៉ាបាយអរគុណខ្លាំងណាស់រីករាយកំសាន្តជាមួយខ្ញុំបាទបន្តទៀតនឹកអូនស្ទើរដាច់ខ្យល់Thank you.
បងសែនខ្លាជីវិតខ្លួនឯងដូចសពថ្ងៃជីវិតដែលដឹងថាអូនមានថ្មីហើនៅស្រឡាញ់អូននឹងអាចទឹកបងអើនឹកអូនស្ទើរដាច់ខ្យល់ហើគ្មានថ្ងៃឡើយឈប់នឹកនេះដល់ស្រីចង់បិងថាអូនធំអ្វីទាំងភ្នែកស្រង់រាល់ថ្ងៃឃើញស្រីអោបគេនឹងអូនពេលខ្លាចថាខ្លួនបងអាចឈួដងហើមតលែងតគ្នាទ្រូងទាំងណែនេត្នាណាអូនអើយយើងអូនសំឡាញ់បងធ្លាប់ហៅអូនអីលើអ្នកផ្សេងសងដំបងសាជុំក្រោនេះហើនៅស្រឡាញ់អូននឹងអាទិត្យបងអើនឹកអូនស្ទើរដាច់ខ្យល់ហើគ្មានថ្ងៃឡើយឈប់នឹកនេះដល់ស្រីបងតែងតាមបាន profile ប្រលឹងចង់ដឹងថាអូនផងអ្វីទឹកភ្នែកសងរាល់ថ្ងៃឃើញស្រីអូខេនឹកអូនពេលខ្លាចថាខ្លួនបងអាចឈួដងហើមតលែងតលគ្នាទ្រូងទាំងណែនវេទនាណាស់អូនអើយៀងអូនសំឡាញ់បងធំហើយអូនអីលើអ្នកផ្សេងហើយហើយសងដំបូងសាជុំចុងក្រោយនិងហើយពីងសង្សារអរគុណច្រើនអរគុណខ្លាំងណាស់ចំពោះបាទថ្ងៃនេះមានវត្តមានហើយខ្ញុំបាទសូមជូនជំរាបមកបាត់ទៀតដែលតកតងទៅនឹងបាទរដូវបុណ្យភ្ជុំរបស់យើងប៉ុន្តែមិននិយាយចំទេពាក់ព័ន្ធទៅនឹងបាទម្ដាយអញ្ចឹងរីករាយកំសាន្តជាមួយខ្ញុំបាទជាបន្តនៅបទចម្រៀងមួយបទដែលមានចំណងជើងថាបេះដូងម៉ែដូចតទៅ
អរគុណណាស់បាទបទចម្រៀងទី3នេះពីរោះបាទមានចំណងជើងឯគេដែរបាទបេះដូងម៉ែបេះដូងម៉ែចាចាអេបទបេះដូងម៉ែមិនស្លឹងមើលបេះដូងខ្ញុំជើងគេអត់មើលហ្នឹងគេក៏គៀតតែគេមកខាងជាការចាំតែខ្លួនមកយើងទៀមទាការចាប់អារម្មណ៍ហ្មងចាធម្មតាដល់ពេលអបតនោះនឹកអូនស្ទឹងដាច់ខ្យល់ហ្នឹងគឺផ្សេងបាទរឿងរបស់យុវវ័យតែលើខែភ្ជុំខែទៀនចាចាយើងងាកមករកពុកម្ដាយវិញម្ដងបាទប្រែបេះដូងម៉ែបាទគឺកុំឲ្យគាត់ពិបាកចិត្តបើធ្វើអីក៏ដោយកុំឲ្យគាត់ទឹកភ្នែកតែគណៈគាត់ទឹកភ្នែកទៅនាំឲ្យវេទនាចិត្តទាំងអស់គ្នាចាចាប៉ុន្តែម្យ៉ាងមួយទៀតគឺសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរដែរបងប្អូនគាត់មកធ្វើការនៅទីក្រុងភ្នំពេញណាអពុកម្ដាយគាត់នៅតាមខេត្តអញ្ចឹងគួរតែទៅឲ្យបានគ្រប់គ្នាចាព្រោះពេលខ្លះគាត់គិតថាគាត់ទៅណីថ្ងៃភ្ជុំបិណ្ឌនេះគាត់ទៅលេងក្រៅប្រទេសឬគាត់ទៅលេងខេត្តផ្សេងផ្សេងគាត់ភ្លេចទៅលេងអ្នកមានគុណរបស់គាត់ចាចាជួនកាលបងទៀនគាត់ណាត់ជួបពូម៉ាគាត់រត់ខាងជួបគ្នាយូរអញ្ចឹងទៅតែគាត់ភ្លេចអ្នកមានគុណមកគាត់ដែលស្ទឹងរងចាំនៅផ្ទះបាទអញ្ចឹងតាមរយៈបទចម្រៀងរបស់លោកឆៃវរិយយុទ្ធក៏ដាស់តឿនឲ្យបងប្អូនរបស់នេះគាត់ភ្លេចទៅលេងពុកម្ដាយនៅស្រុកព្រោះគំគិតថាការផ្ញើលើឲ្យគាត់ទុបក្រាន់គាត់អត់ទេបាទចាអត់ទៅណាកាន់ចុះឥឡូវចូល18គាត់ចាប់ដើមគាត់ឃើញកូនគេទៅបដាបដាដល់ពេលគាត់ចាំកូនកាលណាគាត់កូនគាត់ទៅដល់ចាមួយទៀតគេថាបើចាមិនបានជួបកូនរបស់គាត់ទេក៏អត់អស់ចិត្តចាអញ្ចឹងទៅពេលដែលបានជួបមុខរបស់កូនគាត់ថាបីដូចជាគេហៅកំណប់ទ្រពមួយដ៏ធំធេងសម្រាប់គាត់អញ្ចឹងទោះបីជាអត់មានលុយក៏គាត់សប្បាយចិត្តដែរចាអត់អោយគាត់និយាយបើបានបើបានថែវិការខ្លះក៏ល្អដែរចាអរគុណច្រើនសម្រាប់វត្តមានរបស់លោកឆៃវរៈយុទ្ធមានពាក្យពេចន៍អ្វីដើម្បីថ្លែងអំណរគុណទៅកាន់អ្នកគាំទ្រផងដែរចាបាទអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលផ្ដល់វត្តមានដល់លោកខ្ញុំបាទក៏ដូចជាតន្ត្រីខារបាយទាំងមូលបាទដែលតែងតែផ្ដល់វត្តមានខ្ញុំបាទផ្ទាល់ផងដែរជូនពរបងប្អូនបាទប្រិយមិត្តនៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេឋានទូទាំងប្រទេសទាំងអស់បាទបាទជួបតាសេចក្តីសុខសេចក្តីចម្រើនពីព្រោះថារដូវបុណ្យភ្ជុំបិណ្ឌរបស់យើងគឺជាប្រពៃណីដ៏ធំមួយអញ្ចឹងទេបាទគួរតែជួបជុំគ្នារកពេលណាមួយដើម្បីបានទៅវត្តទៅវានិងគុំភ្លេចបាទជីវខារបាយផងប្រគេនចាប្រគេនប្រសងអរគុណចាអរគុណសម្រាប់វត្តមានរបស់លោកឆៃវរៈយុទ្ធចាអរគុណឆៃពីកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនYeah! Oh!
រង្វាន់កាន់តែច្រើនទ្វេដងនឹងធំអស្ចារ្យពីខារបាវចាប់ពីថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះតទៅខារបាវចែករង្វាន់ច្រើនទ្វេដងទឹកប្រាក់100លានរៀលកាន់ដល់100រង្វាន់និងបន្ថែមរង្វាន់ទឹកប្រាក់10លានរៀលរហូតដល់ពេញលក់នៅភាសាខារបាវទាំងអស់ហើយបានជេបថាថ្មីៗនេះមានជនខិតខូចមួយចំនួនបានធ្វើការបង្ហោះព័ត៌មាននៅលើ Facebook ពាក់ព័ន្ធជាមួយនឹងផលិតផលខារបាវដោយខុសពីការពិតហើយក្រុមហ៊ុនបាននឹងកំពុងឲ្យសមត្ថកិច្ចធ្វើការចាត់វិធានការទៅតាមផ្លូវច្បាប់រដ្ឋភេទទាំងឡាយណាដែលនៅតែបន្តផុសឬគ្មានការអនុញ្ញាតពីក្រុមហ៊ុនក្រុមហ៊ុននឹងឲ្យសងរកការខុសខាតរបស់ក្រុមហ៊ុនក្រុមហ៊ុនក៏សូមធ្វើការអះអាងចំពោះអតិថិជនទាំងអស់បានជឿថារាល់ផលិតផលខារបាវដែលមានអក្សរខ្មែរគឺជាផលិតផលស្របច្បាប់ហើយមានរង្វាន់សម្រាប់សញ្ញាសម្គាល់ផ្សេងៗនៅលើសម្បកកំប៉ុងឬមួយក៏សម្បកកេសគឺជាសញ្ញាសម្គាល់របស់រោងចក្រទេហើយដូច្នេះសូមបងប្អូនក៏មានការផុនច្រឡំចាសសូមអរគុណដល់តែបេតុងអ៊ីឈីតានមានទាំងអស់គ្នាទូទាំងភពផែនដីរវល់នៅច្រើនណោះចានឹងជាប្រវត្តិសាស្ត្ររបស់តែបេតុងលេខ1អ៊ីឈីតានរដូវកាលទី3បានចាប់ផ្ដើមហើយដែលមានលុយ100,70រង្វាន់ម៉ូតូស្កូពី i70 គ្រឿងទូរស័ព្ទ iPhone XS 70គ្រឿងនិងរង្វាន់អ៊ីឈីតានរាប់លានដុល្លារថែមទៀតផងសម្រាប់អ្នកលក់ដែលមានអតិថិជនត្រូវរង្វាន់100លានរៀលពីអ៊ីឈីតានក៏ទទួលបាននៅលុយសិត3លានរៀលផងដែរអ៊ីឈីតានចៃពិតចៃលឿនចៃដល់ផ្ទះរបស់អស់លោកអ្នកគម្របអ៊ីឈីតានផ្លាស់ដោយជីវិតរបស់អស់លោកអ្នកចាអរគុណជាបន្តដល់ថ្នាក់ដល់ថ្មីផ្កាឈូក2រង្វាន់មហាសាររដូវកាលថ្មីពីថ្នាក់ដល់ថ្មីផ្កាឈូក2លុយសត20លានរៀល50រង្វាន់ម៉ូតូ Honda Dream 50រង្វាន់ទូរស័ព្ទដៃ iPhone X 50រង្វាន់និងថ្នាក់ដល់ថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រអប់ថ្នាក់ដល់ថ្មីផ្កាឈូក2ហើយកោះស្ទីគ័រជាប់នៅក្នុងប្រអប់រង្វាន់ដល់ច្រើនអស់ចាស់អាចខ្លាចជារបស់លោកអ្នកសូមបញ្ជាក់ថារង្វាន់ឆ្នោតកោះថ្នាក់ដល់ថ្មីផ្កាឈូក2គឺមានតែក្នុងប្រអប់ថ្នាក់ដល់ថ្មីផ្កាឈូក2ដែលមានអក្សរខ្មែរតែប៉ុណ្ណោះចំពោះថ្នាក់ដល់ថ្មីផ្កាឈូក2ដែលគ្មានអក្សរខ្មែរជាប់នឹងប្រអប់គឺជាជាផលិតផលដែលគ្មានរង្វាន់ទេហើយជាតំណែងខុសច្បាប់ដែលក្រុមហ៊ុនកំពុងតាមចាប់ថ្នាក់ដល់ថ្មីផ្កាឈូក2ជាឱសថជួយសុខភាពមាត់ថ្មីរបស់លោកអ្នកអរគុណជាបន្តដល់ត្រីខសញ្ញាមកតរង្វាន់អាចារ្យអស្ចារ្យពីត្រីខសញ្ញាមកតគឺទឹកប្រាក់10លានរៀល60រង្វាន់មើលទៅហុងដាត្រីម60រង្វាន់ទូរស័ព្ទ iPhone 60គ្រឿងនិងត្រីខសញ្ញាមកតរាប់លានកំប៉ុងថែមទៀតផងដែលលោកអ្នកគ្រាន់តែកោះស៊ីកើនៅជាប់កំប៉ុងត្រីខសញ្ញាមកតរង្វាន់អាចារ្យអស្ចារ្យនៅខ្លាចរបស់លោកអ្នកត្រីខសញ្ញាមកតរសជាតិឈ្ងុយឆ្ងាញ់លើសគេចាសសូមអរគុណនៅប្រេងកូឡាតប៉ែលៀមបាសិលអតិចឬខំហាអាយយតកខចរនឹងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សចាសអរគុណជាបន្តដល់ទឹកត្រជាកាមី10កំប៉ោងថ្មីដែលមានឆ្នោតកោះជាប់នឹងដបនឹងមានរង្វាន់ដ៏ច្រើនសម្រាប់សន្ធោប្រាប់ផ្សាយរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល100,000រៀល10,000រៀល1,000រៀល500រៀលនឹងទឹកត្រជាកាមីរាប់សែនដបថែមទៀតផងបញ្ញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមី10កំប៉ោងថ្មីផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាចាសហើយក៏សូមអរគុណដល់គ្រឿងសម្អាងមីស្ទីនដែលជាផលិតផលគ្រឿងសម្អាងដែលល្អនៅថ្នាក់លេខ1នៃប្រទេសថៃត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលធានាថាសម្រាប់របស់អស់លោកអ្នកពិតជាស្អាតស្អំនៅពេលដែលបានធ្វើការប្រើប្រាស់ជាមួយនឹងផលិតផលមីស្ទីនរួចមីស្ទីន My Choice My Passion បាទវេជ្ជបណ្ឌិតសូមបងប្អូនកំសាន្តសប្បាយបាទជាមួយនឹងតារាចម្រៀងមួយរូបទៀតបាទជាមួយនឹងបាត់ញាក់ហើយមានកម្រងផងដែរបាទអញ្ចឹងពេលនេះជួបជាមួយនឹងកញ្ញា Baby
con nó sốt lại phần đa chút chút nó chung nó bị bắt tiết. Try.
ុណច្រើនបាទអរគុណបាទចាចាចាជម្រាបសួរជម្រាបសួរចាចានៅនឹងទាំងអស់គ្នាក៏បានដែរណាចាចង់សួរថាស្លាប់ពាក់តង្កល់បាទនេះគេពាក់ពេកគេបាំងមិនហ្នឹងអូគេបាំងហ៎ចាលួចចូលក្នុងបន្ទប់ផ្លែអើយនេះគេចង់បង្ហាញឲ្យជិះអត់ខ្ញុំស្មានថាស្លាប់នឹងដោះមកខ្លួនឯងតាតោះឥឡូវចេះហើយបងមកឥឡូវឡើងមកខ្ញុំនាំហោះទៅបងហោះទៅកាន់ភពណាដែរហោះទៅកាន់ភពលើអូភពលើអរណាស់ទៅដល់ភពលើអត់តនេះទៅធំទៅបងចាអត់ទេខ្ញុំទម្លុះតទៅទៅអូគេតែគេមានរង្វាន់ដបងតឹបគេចាដបងតឹបចាអូយខ្លាខ្មៅញ៉ញ៉ទៀតណាចាអរគុណចាមានការបាមួយកំប៉ុងដល់ជូនចាអាចកោះញ៉ាំឥឡូវកោះកើតទេមកជួយកោះឲ្យកោះដើម្បីក្រៃមានរង្វាន់ណាបាទចាំមើលកបល់កំប៉ុងអឺមានរង្វាន់មែនឃើញហើយឲ្យតែមានអសរហ្នឹងនឹងត្រូវឯងចាត្រូវអត់ត្រូវអត់ត្រូវបានដែរមួយកំប៉ុងខ្ញុំបានពីរកំប៉ុងហើយព្រោះអាទិត្យមុនខ្ញុំឡើងទៅត្រៃខារ៉ាបាតបានមកកំប៉ុងដែរអូចាឥឡូវមើលកំប៉ុងទៀតបាទអាចពិសាបានចាចាំស្រុកមកកេះចាំបើកប្រកេនលោកបណ្ដោយចាត្រូវបងចាអរគុណចាអរគុណឃើញថាសម្រាប់ការពិសានៅភេសជ្ជៈខារ៉ាបាននៅពេលដែលយើងហត់នឿយអញ្ចឹងទៅគឺធ្វើឲ្យយើងមានអារម្មណ៍ថាស្រស់ថ្លានៅមានកម្លាំងមានដងទៀតចាអរគុណច្រើនចាកញ្ញា baby មានពេចអ្វីដើម្បីថ្លែងអំណរគុណទៅកាន់អ្នកគ្រប់តរក៏ដូចជានៅក្នុងឱកាសរដូវបុណ្យភ្ជុំបិណ្ឌនេះផងដែរចាអរគុណអរគុណច្រើនអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយងកម្មវិធីខារ៉ាបាដែលតែងតែផ្ដល់កិត្តិយសដល់រឿងនឹងខ្ញុំជារៀងរាល់កម្មវិធីផងដែរអរគុណដល់ចាបងវិធីកអរគុណអរគុណអរគុណដល់បងភ្លេងចាហើយបត B mini ក៏ជាបត់ថ្មីរបស់នាងខ្ញុំដែរដែលទើបនឹងចេញនៅក្នុងផលិតកម្ម Town ចាចាចាបងប្អូនអាចបើកស្ដាប់ហាត់ប្រាណលេងមកព្រោះតែបត់ហ្នឹងញាក់កត្រាស់ហ្នឹងចាចូលធ្វើការផលរួចគេក្នុង YouTube ក៏មានដែរចាចាអរគុណហើយចានាងខ្ញុំក៏ដូចជាក្រុម BDV ចាក៏សូមគោរពជូនពរទៅដល់ពុកម៉ែបងប្អូននៅទីនេះក៏ដូចជានៅតាមកែថាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌធ្វើដំណើរទៅទីចិត្តទីឆ្ងាយប្រកបដោយសុខសុវត្ថិភាពផងដែរចាចាអរគុណពុកម៉ែរបស់កញ្ញា Baby ផងដែរចាអរគុណបងប្អូនទាំងអស់គ្នាចាចាអរគុណពីកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនការប្រគំត្រីខារ៉ាបាវ2019ចាអរគុណតអ្នកឧបត្ថម្ភធំប្រៃមុខគឺភេជ្ជៈពើកម្លាំងខារ៉ាបាវនិងអរគុណតអ្នកសហការឧបត្ថម្ភដែលមានដូចជាតៃបេតងអ៊ីជីតានតាមដល់ថ្មីផ្កាឈូក2ត្រីខសញ្ញាមកត់ប្រេងកលាតពៈទឹកត្រជាកាមី10កំប៉ោងនិងគ្រឿងសម្អាងមីស្ទីនបាទនៅក្នុងវគ្គចុងក្រោយនៃកម្មវិធីនេះយើងនឹងនាំអារម្មណ៍បងប្អូនទៅស្រាប់បទចម្រៀងពិរោះចំនួន2បទហើយបងប្អូនតាម Facebook តាម Messenger ផេកស្គាល់បាត់នេះបាត់នេះល្បីហើយបងប្អូនក៏ចង់ស្គាល់ម្ចាស់បាត់ដែរបាទមានចំណងជើងថាបាទទី1គឺមនុស្សដូចខ្ញុំចាអូស្គាល់ហីស្គាល់តែស្គាល់យកដីស្រឡាញ់ខ្ញុំលេងសើចតែសុំតារាចម្រៀងបាត់ច្រៀងសុំច្រៀងជំនួសអាចសាយសុំម្ចាស់គេច្រៀងសិនយើងក៏បំពេញម្ចាស់គេពេកអូបងមិនសម្លេងកំពីណាសម្លេងអោយឈ្នោះនៅខាងក្រោយឆាកចាបាទហើយបាទទី2បើមិនស្មោះស្រឡាញ់ធ្វើអីបើស្រឡាញ់ជួននៅកញ្ញាតនច័ន្ទសេម៉ាJumping blue and pale.
ជំរាបសួរវត្តមានចំពោះម៉ែបងប្អូនដែលតាមដានទស្សនានៅទីនេះក៏ដូចជាតាមដានទស្សនានៅកែកឋានផងដែរចារីជាមួយនឹងខ្ញុំនៅបទទៀតផងដែរ អរគុណច្រើនបាទអរគុណចាអរគុណច្រើនបាទជំរាបសួរអូសតីវគ្គនេះអូនឯងអាចច្រៀងបានណាបាទមនុស្សដូចខ្ញុំចាសូមមកខាងមុខតិចមកចាអត់ទេខ្ញុំច្រៀងនេះមកកា
មុនឡើងគេហ៊ានសេដូចសារម្ចាស់ដើមគេអត់តមកដល់ពេលឥឡូវគេមកអូឥឡូវស្រីអត់ចាញ់ហ្មងចាដូចសារអីសំឡេងដើមមកគាត់គឺព្រោះខ្លាំងចាអញ្ចឹងខ្ញុំមកហ៊ានច្រៀងនៅខ្លាយដល់ឯងគ្រប់ផែវបានពិតជាព្រោះឲ្យមានការគ្រប់គ្រងខ្លាំងមែនតើដូចខ្ញុំចាឲ្យបတ်ទី2មិញទៅទៅចេញមែនទេចាបងបတ်ទី2ទៅចេញបងប្អូនក៏ស្គាល់តែបတ်ចម្រៀងអត់តស្គាល់ម្ចាស់បတ်គឺបងស្រីសីមាអញ្ចឹងមានពាក្យពេចន៍អ្វីទៅកាន់បងប្អូនតែងតែគ្រប់គ្រងបាទសូមអញ្ជើញចាសម្រាប់នេះខ្ញុំគឺមានតែពាក្យថាអរគុណសម្រាប់ចវត្តមានចាពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងរូបនាងខ្ញុំចាជាពិសេសគឺបတ်ចម្រៀងជាបន្តបន្តក៏ដូចជា fan fan ទាំងអស់ផងដែរចាអរគុណសីមាជួយជួយណាបាទជួយនេះឱកាសក្រោយចាអរគុណចាអរគុណពីកម្មវិធីការប្រគំត្រីខារបាល់ក៏ដល់ពេលត្រូវគ្រប់លៀពីអស់លោកអ្នកផងដែរអរគុណក្នុងការទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់